សឹមសឹមកុំបំបោរក្រែងពំដល់ដោយប្រាថ្នាតាមនេះអធនរូបសឹមសឹមមានន័យថាតិចតិចយឺតយឺតអេកុំបំបោរសំដៅដល់ការបោររទេះគោឬរទេះសេះការបើលឿនជ្រុលពេកនឹងអាចក្រឡាប់ឬគ្រោះថ្នាក់ដល់ជីវិតព្រោះតែការធ្វើប្រហែសឬខ្វះការប្រុងប្រយ័ត្នតែបើធ្វើដំណើរដោយការយកចិត្តទុកដាក់មិនតក់ក្រហល់ប្រកបជាសម្រាប់គោលបំណងជាក់ជាមិនខានចំណែកឯនៃអត្ថប្រយោជន៍រួមវិញឬក៏នីតិភាពគេចង់និយាយថាធ្វើអ្វីក៏ដោយគឺត្រូវមានលំដាប់លំដោយមានតាមឋានានុក្រមរបស់វាមិនរៀនភ្លាមចេះភ្លាមនោះទេត្រូវចំណាយពេលយូរឧទាហរណ៍បើចង់បានសញ្ញាបត្របាក់ឌុបគឺត្រូវរៀនថ្នាក់ទី1សិនដោយការខិតខំប្រឹងប្រែង12ឆ្នាំក្រោយមកនឹងទទួលបានជោគជ័យដូចបំណងដូច្នេះគ្រប់កិច្ចការអ្វីទាំងក៏ដោយក៏ត្រូវតែធ្វើដោយប្រុងប្រយ័ត្នបំផុតទើបសម្រេចបានសក្តិអធិប្បាយចង់ទទួលបានផ្លែផ្កាឬលទ្ធផលអ្វីមួយតាំងតែមនុស្សគ្រប់គ្នាត្រូវរក្សាចិត្តអត់ធ្មត់បំផុតហើយមិនដកថយឬខ្លាចឧបសគ្គឡើយគឺត្រូវធ្វើបន្តិចម្ដងបន្តិចម្ដងតាមដំណាក់កាលមួយមួយមិនមែនធ្វើភ្លាមចង់បានភ្លាមនោះទេមិនអាចទៅរួចឡើយវានាំទៅខាតពេលឬគ្រោះថ្នាក់ដល់ខ្លួនបន្តហេតុនេះហើយទើបមានសុភាសិតមួយដាស់តឿនយ៉ាងដូចនេះថាសំសំកុំបំបោរក្រែងពុំដល់ដោយប្រាថ្នាតើទស្សនៈប្រធាននេះចង់និយាយអំពីអ្វីដើម្បីឲ្យបំណកស្រាយកាន់តែបុកបាយនោះជាបឋមគួរក៏បីស្វែងយល់នៅពាក្យកលឹះជាមុនសិនពាក្យថាសំសំមានន័យថាមួយមួយមិនលឿនពេកចំណែកឯកុំបំបោរគឺកុំចង់លឿនពេកអាចនឹងមានទុកទោសដល់ខ្លួនតាមរយៈសុភាសិតទាំងមូលចង់អប់រំថាគ្រប់កិច្ចការទាំងឡាយត្រូវធ្វើដោយប្រុងប្រយ័ត្នមើលមុខមើលក្រោយកុំប្រញាប់ពេកបើមិនដូច្នោះទេនឹងមានកំហុសច្រើននឹងនាំតែពិបាកដល់ខ្លួនទៀតផងមែនហើយគេសង្កេតឃើញថាសិស្សមួយចំនួនបានរៀនផ្លោះថ្នាក់ទី10ទៅទី12តែម្ដងគឺរំលងមួយថ្នាក់ឬទៅពីរថ្នាក់ជួនកាលអាចមានបញ្ហាច្រើនទាក់ទងនឹងការសិក្សាជាពិសេសនោះមេរៀនទាក់ទងគ្នាបើមិនបានរៀនពីថ្នាក់ទី11ឬទី10ទេក៏ពិបាកយល់មេរៀនក្នុងថ្នាក់ទី12ដែរជួនកាលអាចនឹងត្រូវធ្លាក់ថ្នាក់ទៀតផងផ្ទុយទៅវិញបើសិស្សនោះខិតខំរៀនសូត្រតាមដំណាក់កាលនីមួយៗប្រកបជាឆាប់ទទួលបានចំណេះដឹងងាយយល់មេរៀនបន្តបន្តគ្នាជាក់ជាមិនខានហើយក៏ត្រូវធ្វើការសិក្សារបស់បាទហើយក៏ធ្វើឲ្យការសិក្សារបស់គេកាន់តែល្អប្រសើរជាងសិស្សដែលរៀនផ្លោះថ្នាក់នោះទៀតផងបន្ថែមពីនេះទៅទៀតតាមរយៈរឿងកុលាបប៉ៃលិនរបស់លោកញឹកថែមបានបង្ហាញយ៉ាងច្បាស់នៅសេចក្តីព្យាយាមរបស់ចៅចិត្តដែលស៊ូទ្រាំរាល់ការលំបាកទាំងឡាយទោះពេលខ្លះនាងឃុននារីស្ដីបន្ទោសយ៉ាងណាក៏គេមិនខឹងដែរគឺរឹតតែធ្វើការងាររបស់ខ្លួនទ្វេដងមិនត្រឹមតែប៉ុណ្ណោះរូបគេថែមទាំងលួយស្រឡាញ់គុណរីទៀតផងឱកាសមិនទាន់មានចៅចិត្តនៅតែរក្សាអាចកំបាំងនេះដដាតរតែដល់ចោលប្លន់ទើបយកជីវិតមកដូរនឹងសេចក្តីស្រឡាញ់នេះទីបំផុតក៏ទទួលបានជោគជ័យដោយឡែកបលាស្រោកសង្កែមានតែឋានៈបុណ្យស័ក្តិតែខ្វះសេចក្តីតស៊ូចង់តែបានសុខស្រួលចង់ក្រោយខ្លាចជាមនុស្សសំអប់សម្រាប់និគុណរីទៅវិញមួយវិញទៀតនៅក្នុងរឿងដែលចូលយត់របស់លោកទីជីវួតបានបង្ហាញថាក្រោយពីគ្រូរបស់ខ្លួនគឺដែលជួមានស្លាប់ទៅដែលចូលយត់ជាសិស្សដែលជាជនជាតិភាគតិចផងនោះក៏ការចិត្តប្រតិបត្តិប្រពន្ធគ្រូខ្លួនឯងហើយក៏សារភាពស្នេហ៍ចំពោះនាងតែក៏ត្រូវនាងបដិសេធតែម្ដងផ្ទុយទៅវិញដែលជួយយត់ពុំបានបោះបង់នៅបំឡងប្រាថ្នានេះឡើយគេថែមទាំងរង់ល្បិចឲ្យនាងព្រមទទួលរូបគេធ្វើជាប្តីប្រកបដោយភាពជោគជ័យទៀតផងផ្ទុយទៅវិញនៅក្នុងរឿងទុំទាវរបស់ព្រះភិក្ខុសោមបានលាតត្រដាងនៅទង្វើដ៏តក់ក្រហល់របស់ទុំក្នុងគ្រាដែលនាងទាវត្រូវម្ដាយបង្ខំឲ្យរៀបការជាមួយនឹងមើលងួននៅឯខេត្តត្បូងឃ្មុំទុំពុំបានបង្ហាញរិទ្ធិសាទេតែបែរជាយកស្រានិងកំហឹងមកដាក់មុខទៅវិញធ្វើឲ្យបាក់ពួកអជួននិងម្ដាយទាវក្រពលមុខចាប់ទុំយកទៅសម្លាប់ចោលតែម្ដងនេះប្រសិនបើទុំចេះទប់អារម្មណ៍យករិទ្ធិសាបង្ហាញពួកគេម្លេះសមនឹងជួបនឹងទាវនិងមិនបាត់បង់ជីវិតឡើយសរុបស្ដីមក
ើអ្វីក៏ដោយត្រូវចេះមើលមុខមើលក្រោយមានចក្ខុវិស័យវែងឆ្ងាយមិនឆាវឆាវសឹមសឹមតាមជំហាននោះនឹងធ្វើឲ្យគ្រប់ភារកិច្ចទាំងឡាយបានសម្រេចផ្លែផ្កាដ៏ត្រចះត្រចង់តែបើតក់ក្រហល់ពេកមិនត្រឹមតែមិនដល់គោលដៅទេថែមទាំងមានគ្រោះថ្នាក់ដល់ខ្លួនទៀតផងឯតាមរយៈបំណកស្រ័យខាងលើគេអាចវិតម្លៃយ៉ាងដូចនេះថាសុភាសិតដែលបានលើកឡើងនេះពិតជាមានតម្លៃដ៏មហាសាលក្នុងការអប់រំមនុស្សទាំងឡាយឲ្យប្រុងប្រយ័ត្ននិងយកចិត្តទុកដាក់ចំពោះការងារខ្លួនប្រសិនបើចង់បានផលសម្រេចក្នុងនាមជាអ្នករៀនសូត្រគួរក៏បីអនុវត្តតាមសុភាសិតនេះដើម្បីបន្តនៅការប្រឹងប្រែងគ្រប់ពេលវេលានិងលុបបំបាត់ឲ្យអស់នូវសេចក្តីខ្ជិលច្រអូសទាំងឡាយក្នុងបំណងចូលរួមកសាងសង្គមជាតិឲ្យរុងរឿង។